ឆ្លៀតពេលដែលសន្ធិសញ្ញាខ្មែរបារាំងដែលបានចុះហត្ថលេខារួចហើយរវាងព្រះបាទនរោត្តមនិងលោកអគ្គទេសាភិបាលបារាំងប្រចាំដែនដីកូសាំងស៊ីនឧត្តមនាវី de la Grandière នៅមិនទាន់បានទទួលការផ្ដល់សច្ចាប័នជាចុងក្រោយពីព្រះចៅណាប៉ូឡេអុងទី3ពួកមន្ត្រីសៀមដែលធ្វើការនៅក្នុងព្រះរាជវាំងកម្ពុជាបានប្រើប្រាស់គ្រប់មធ្យោបាយដើម្បីបញ្ចុះបញ្ចូលព្រះបាទនរោត្តមឲ្យដោះដៃពីសម្ព័ន្ធមិត្តថ្មីគឺបារាំងរបស់ព្រះអង្គចោលសៀមបានលើកហេតុផលថាមិនយូរមិនឆាប់សម្ព័ន្ធមិត្តបារាំងនេះនឹងចាក់ចេញពីវៀតណាមខាងត្បូងហើយពេលនោះព្រះអង្គនឹងនៅឯកោវិញជាមិនខានក្រៅពីនេះពួកមន្ត្រីសៀមទាំងនោះថែមទាំងបានគំរាមកំហែងព្រះបាទនរោត្តមថានឹងតែងតាំងព្រះអនុជរបស់ព្រះអង្គគឺព្រះអង្គម្ចាស់ស៊ីវត្ថាឲ្យឡើងគ្រងរាជ្យផងក្នុងករណីដែលព្រះអង្គមិនព្រមធ្វើតាមសៀមដោយហេតុនេះហើយបានជានៅថ្ងៃទី1ខែធ្នូឆ្នាំ1863ដដែលព្រះបាទនរោត្តមបានធ្វើសន្ធិសញ្ញាសម្ងាត់មួយទៀតមាន11មាត្រាជាមួយសៀមសន្ធិសញ្ញានេះបានព្រមព្រៀងដាក់ប្រទេសកម្ពុជាជាសមណ្ឌរដ្ឋឬជារដ្ឋរណបមួយរបស់សៀមយោងតាមសន្ធិសញ្ញានេះកម្ពុជាបានព្រមព្រៀងប្រគល់ខេត្តបាត់ដំបងសៀមរាបអង្គរទៅឲ្យសៀមផ្ដាច់មុខតែម្ដងដើម្បីទុកជាឯកសារសម្រាប់ស្រាវជ្រាវទៅថ្ងៃមុខយើងផ្សាយជូនខ្លឹមសារនៃសន្ធិសញ្ញាខ្មែរសៀមចុះថ្ងៃទី1ខែធ្នូឆ្នាំ1863នេះទាំងស្រុងដូចតទៅមាត្រា1កម្ពុជាគឺជាសមណ្ឌរដ្ឋមួយរបស់សៀមប្រសិនបើអ្នកដឹកនាំនិងសាច់សាលោហិតរបស់អ្នកដឹកនាំកម្ពុជាឆ្លោះគ្នាឲ្យប្រកាសសង្គ្រាមជាមួយគ្នាឬក៏មានមន្ត្រីឬប្រជាពលរដ្ឋឬក៏មានកងទ័ពបះបោងើបឡើងតស៊ូប្រយុទ្ធជាមួយនឹងអ្នកដឹកនាំខ្លួនហើយប្រសិនបើអ្នកដឹកនាំកម្ពុជាផ្ដល់ដំណឹងទៅក្រុងបាងកកកងទ័ពសៀមនឹងត្រូវបញ្ជូនមកកម្ពុជាដើម្បីបង្ក្រាបការបះបោរទាំងនោះនិងដើម្បីស្ដារសុខសន្តិភាពដល់កម្ពុជាវិញប្រសិនបើអ្នកដឹកនាំកម្ពុជាឆ្លោះគ្នាជាមួយបងប្អូនឯងឬក៏ឆ្លោះជាមួយសាច់ញាតិដទៃទៀតបងឬក៏ប្អូននៃអ្នកដឹកនាំនោះនឹងត្រូវបញ្ជូនខ្លួនទៅក្រុងបាងកកជាមួយគ្រួសាររបស់ខ្លួនរដ្ឋាភិបាលសៀមនឹងឃាត់ខ្លួនទុកនៅក្រុងបាងកកដើម្បីរារាំងកុំឲ្យគេមកបង្កភាពច្របូកច្របល់នៅកម្ពុជាបាននៅពេលដែលសាច់សាលោហិតទាំងនោះបានត្រជាក់ចិត្តនឹងគ្នាវិញហើយប្រសិនបើបងប្អូនជាអ្នកដឹកនាំនោះមានបំណងចង់ឲ្យពួកគេត្រឡប់ចូលស្រុកវិញពួកគេនឹងអាចអនុញ្ញាតឲ្យចូលវិញបានក៏ប៉ុន្តែបើពួកគេបានភៀសខ្លួនទៅដល់បាងកកភ្លាមហើយបងប្អូនម្ខាងទៀតស្នើឲ្យរដ្ឋាភិបាលសៀមបញ្ជូនខ្លួនទៅកម្ពុជាវិញឬក៏ឲ្យដាក់ទណ្ឌកម្មនោះរដ្ឋាភិបាលសៀមនឹងមិនធ្វើតាមទេប្រសិនបើកម្ពុជាមានទំនាស់អ្វីមួយជាមួយប្រទេសមហាអំណាចណាដែលជាសម្ព័ន្ធមិត្តរបស់ប្រទេសសៀមនឹងព្យាយាមដោះស្រាយដោយយុត្តិធម៌និងដោយមេត្រីភាពក៏ប៉ុន្តែសៀមនឹងមិនបញ្ជូនកងទ័ពទៅជួយកម្ពុជាដែលនឹងអាចធ្វើឲ្យមិត្តភាពរវាងសៀមនិងប្រទេសមហាអំណាចទាំងនោះល្អក់កកបានទេមាត្រា2អ្នកជំនួញសៀមណាដែលចង់ទៅរកស៊ីនៅប្រទេសកម្ពុជាត្រូវតែសម្របខ្លួនទៅតាមច្បាប់និងបទបញ្ញត្តិផ្សេងរបស់ប្រទេសនេះហើយនឹងត្រូវបង់ពន្ធតាមការកំណត់របស់កម្ពុជាមាត្រា3ជនមានទោសជាតិសៀមណាដែលភៀសខ្លួនមកកម្ពុជាក្រោយពីទទួលដំណឹងពីប្រទេសសៀមហើយកម្ពុជានឹងត្រូវស្វែងរកចាប់ខ្លួននិងបញ្ជូនខ្លួនជននោះទៅប្រទេសសៀមវិញកម្ពុជានឹងធ្វើការងារនេះដោយស្មោះត្រង់និងដោយមិនលាក់បំបាំងខ្លួនជននោះឬក៏ឃុំខ្លួនជននោះទុកឡើយជនមានទោសកម្ពុជាណាដែលភៀសខ្លួនទៅប្រទេសសៀមក្រោយដែលកម្ពុជាបានផ្ដល់ដំណឹងទៅចៅហ្វាយខេត្តណាមួយរបស់សៀមហើយជននោះនឹងត្រូវតាមស្វែងរកចាប់ខ្លួននិងបញ្ជូនទៅក្រុងបាងកកនៅក្រុងបាងកកជននោះនឹងត្រូវទទួលការត្រួតពិនិត្យដើម្បីរកយុត្តិធម៌ហើយប្រសិនបើរកឃើញថាមានទោសជននោះនឹងត្រូវបញ្ជូនបន្តទៅឲ្យអាជ្ញាធរកម្ពុជាឬក៏ត្រូវទទួលទារុណកម្មនៅក្នុងប្រទេសសៀមតែម្ដងមាត្រា4ជនជាតិសៀមណាដែលមានបំណងទៅរស់នៅលើទឹកដីខ្មែរហើយបើគេមិនប្រកាន់ឥរិយាបថត្រឹមត្រូវទេអាជ្ញាធរកម្ពុជានឹងបញ្ជូនដំណឹងនោះទៅឲ្យរដ្ឋាភិបាលសៀមហើយប្រសិនបើគ្មានការចាត់ប្រកាន់ទោសណាមួយ
ធ្វើទៅលើជននោះទេរដ្ឋាភិបាលសៀមនឹងអនុញ្ញាតឲ្យជននោះបន្តរស់នៅលើទឹកដីកម្ពុជាតទៅទៀតបានប្រសិនបើដោយមូលហេតុណាមួយជនជាតិកម្ពុជាត្រូវភៀសខ្លួនទៅនៅប្រទេសសៀមនោះលិខិតតាក់ទងបញ្ជាក់អំពីមូលហេតុនោះនឹងត្រូវបញ្ជូនទៅអាជ្ញាធរកម្ពុជាហើយជនភៀសខ្លួនទាំងនោះនឹងត្រូវបញ្ជូនឲ្យទៅនៅកន្លែងគួរសមមួយប្រសិនបើពួកគេចង់វិលត្រឡប់ទៅកម្ពុជាវិញហើយបើជននោះមិនទទួលការចោទប្រកាន់ទោសអ្វីទេនឹងអាចអនុញ្ញាតឲ្យវិលត្រឡប់ទៅកម្ពុជាវិញបានមាត្រា5ប្រសិនបើរដ្ឋាភិបាលសៀមបញ្ជូនបេសកជនរបស់ព្រះចៅសៀមទៅកម្ពុជាទោះតាមជើងទឹកឬជើងគោកក្តីអាជ្ញាធរកម្ពុជានឹងមិនរារាំងផ្លូវជនទាំងនោះឡើយផ្ទុយទៅវិញកម្ពុជាត្រូវតែផ្ដល់ការគោរពសពបែបយ៉ាងព្រមទាំងផ្ដល់នៅទីកន្លែងនិងការកំសាន្តសប្បាយផ្សេងៗដល់ជននោះផងប្រសិនបើមានជនជាតិសៀមណាចូលទៅកម្ពុជាជាលក្ខណៈឯកជនដូចជាសួរសុខទុក្ខញាតិមិត្តជាដើមកម្ពុជាមិនត្រូវរៀបចំទទួលទេតែត្រូវអនុញ្ញាតឲ្យគេធ្វើដំណើរតាមចិត្តចង់ប្រសិនបើមានមន្ត្រីសៀមណាបានប្រព្រឹត្តទោសកំហុសនៅកម្ពុជាឬក៏តាំងខ្លួនថាជាបេសកជនរបស់ព្រះរាជាសៀមឬធ្វើការក្លែងបន្លំឬដាក់បញ្ជាណាមួយមានលក្ខណៈតឹងតែងជ្រុលហួសអាជ្ញាធរកម្ពុជានឹងឃាត់ខ្លួនជននោះហើយបញ្ជូនដំណឹងទៅក្រុងបាងកកប្រសិនបើអាជ្ញាធរកម្ពុជានិងបេសកជនខ្មែរដទៃទៀតធ្វើដំណើរទៅក្រុងបាងកកជាលក្ខណៈផ្លូវការអាជ្ញាធរសៀមនឹងរកទីកន្លែងសមគួរឲ្យស្នាក់អាស្រ័យនៅនិងរៀបចំទទួលពួកគេដោយដែលភាគីកម្ពុជាធ្វើដែរប្រសិនបើបេសកជនខ្មែរនោះត្រូវគេបញ្ជូនឲ្យទៅទិញទំនិញឬក៏ធ្វើដំណើរជាលក្ខណៈឯកជនអាជ្ញាធរសៀមនឹងមិនរៀបចំទទួលទេតែអាចអនុញ្ញាតឲ្យធ្វើដំណើរក្នុងប្រទេសសៀមតាមចិត្តចង់មាត្រា6ក្នុងករណីដែលអ្នកដឹកនាំខ្មែរទទួលមរណភាពហើយគ្មាននរណាម្នាក់ក្នុងចំណោមញាតិសន្តានរបស់អ្នកដឹកនាំនោះអាចមានសមត្ថភាពឡើងដឹកនាំជំនួសបានរដ្ឋាភិបាលសៀមនឹងពិភាក្សាជាមួយញាតិសន្តាននិងមន្ត្រីខ្មែរហើយប្រសិនបើទាំងអស់គ្នាព្រមព្រៀងជាឯកច្ឆន្ទជ្រើសរើសនរណាម្នាក់ជននោះនឹងត្រូវតែងតាំងឲ្យធ្វើជាអ្នកដឹកនាំខ្មែរតាមទម្លាប់ដែលបានធ្វើកន្លងមកប៉ុន្តែប្រជាសៀមទ្រង់នឹងមិនតែងតាំងនរណាម្នាក់ដោយការជ្រើសរើសរបស់ព្រះអង្គតែម្នាក់នោះឡើយមាត្រា7អ្នកដឹកនាំខ្មែរធ្លាប់តែទទួលការតែងតាំងពីក្រុងបាងកកក្នុងករណីដែលអ្នកដឹកនាំនេះទទួលមរណភាពជនជាតិខ្មែរមិនអាចជ្រើសតាំងអ្នកដឹកនាំថ្មីដោយខ្លួនឯងបានឡើយពួកគេចាំបាច់ត្រូវបញ្ជូនដំណឹងទៅបាងកកជាមុនសិនហើយប្រសិនបើអាចរើសបេក្ខជនថ្មីបានប្រសិនបើជននោះបានទទួលការស៊ើបអង្កេតហើយឃើញថាស្មោះត្រង់និងមានសមត្ថភាពអាចដឹកនាំកម្ពុជាបានជននោះនឹងទទួលការតែងតាំងនិងទទួលគ្រឿងឥស្សរិយយសពីព្រះករុណាជាអង្គម្ចាស់ព្រះចៅសៀមទៅតាមទម្លាប់ដែលបានធ្វើពីមុនមកប្រសិនបើជនដែលជ្រើសរើសឲ្យធ្វើជាមេដឹកនាំថ្មីនោះមិនបានជាទីពេញចិត្តរបស់ប្រជារាស្ត្រទេតែគួរជាទីពេញចិត្តតែរបស់មន្ត្រីជាន់ខ្ពស់ជននោះក៏នឹងមិនត្រូវបានតែងតាំងជាមេដឹកនាំទេមាត្រា8ខេត្តមួយចំនួនរបស់សៀមមានខេត្តបាត់ដំបងនិងទឹកដីទាំងឡាយក្រោមការគ្រប់គ្រងរបស់ខេត្តនេះនិងខេត្តសៀមរាបអង្គរដែលអ្នកអង្គម្ចាស់នរាយរាមាធិបតីបានប្រគល់ឲ្យសៀមដាច់មុខហើយនោះនឹងផ្ដាច់ចេញពីកម្ពុជាហើយត្រូវបានចាត់ទុកថាជាសម្បត្តិរបស់ប្រទេសសៀមចាប់តាំងពីគ្រិស្តសករាជ1795មកម្ល៉េះទឹកដីទាំងនោះរបស់កម្ពុជារួមទាំងតំបន់ព្រៃភ្នំដែលកាលពីដើមជាកម្មសិទ្ធិរបស់សៀមតែធ្លាប់មានចៅហ្វាយខេត្តខ្មែរនិងប្រជារាស្ត្រខ្មែររស់នៅពីដំបូងមក
ព្រមទាំងខេត្តមួយចំនួនរបស់លាវនិងខាដែលមានព្រំប្រទល់ជាប់ប្រទេសកម្ពុជាហើយដែលធ្លាប់ជាកម្មសិទ្ធិរបស់ប្រទេសសៀមរាប់ចាប់ពីខេត្តស្ទឹងត្រែងនិងអត្តាបូរទៅភាគខាងជើងតទៅអាជ្ញាធរកម្ពុជានឹងមិនទាមទារឬធ្វើសេចក្តីប្រកាសណាមួយថាជាទឹកដីរបស់កម្ពុជាទេប្រសិនបើមានរឿងរ៉ាវអ្វីកើតឡើងតាក់ទងទៅនឹងទឹកដីទាំងនោះដែលតម្រូវឲ្យមានការចាត់ចែងសារជាថ្មីអាជ្ញាធរកម្ពុជានឹងខិតខំខ្នះខ្នែងដោះស្រាយដោយផ្ទាល់ជាមួយនឹងរដ្ឋទាំងនោះប៉ុន្តែបើរឿងរ៉ាវទាំងនោះមិនអាចចាត់ចែងបានទេត្រូវបញ្ជូនដំណឹងនោះទៅក្រុងបាងកកដើម្បីធ្វើការសម្រេចមួយដោយយុត្តិធម៌អាជ្ញាធរកម្ពុជានឹងមិនត្រូវធ្វើការបង្ខិតបង្ខំឬគំរាមកំហែងអាជ្ញាធរខេត្តទាំងនោះដោយប្រើអំណាចរបស់ខ្លួនឡើយប្រសិនបើខេត្តណាមួយរបស់សៀមឬក៏ខេត្តដែលជាសម្បត្តិរបស់សៀមណាដែលមានព្រំប្រទល់នឹងកម្ពុជាងើបបះបោរប្រឆាំងនឹងសៀមអាជ្ញាធរកម្ពុជានឹងបញ្ជូនដំណឹងទៅក្រុងបាងកកជាបន្ទាន់ហើយគ្មានកាលៈទេសៈណាមួយដែលកម្ពុជាចូលដៃជាមួយនឹងក្រុមបះបោរទាំងនោះឡើយលោកអ្នកស្ដាប់ជាទីមេត្រីដោយពេលវេលាមានកំណត់យើងខ្ញុំសូមស្លេះការរៀបរាប់សន្ធិសញ្ញាខ្មែរសៀមចុះថ្ងៃទី1ខែធ្នូឆ្នាំ1863តែត្រឹមនេះសិនសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់ការរៀបរាប់នេះជាបន្តទៀតនៅសប្ដាហ៍ក្រោយ